ស្សួរអ្នកនេះអ្នករៀនភាសាអង់គ្លេសមួយចំនួនតែតែសួរថាធ្វើម៉េចដើម្បីនិយាយទៅឬក៏បញ្ចេញសំឡេងទៅដូចអាមេរិកាំងនិយាយទៅដូច British និយាយធ្វើម៉េចដូចអូស្ត្រាលីផ្សេងៗជាដើមប៉ុន្តែអ្នកនរគេត្រូវដឹងថាភាសាអង់គ្លេសជាភាសា international អញ្ចឹងវាមានប្រទេសជាច្រើនដែលគាត់រៀនភាសានឹងឧទាហរណ៍ថៃក៏រៀនភាសានឹងជនជាតិវៀតណាមជនជាតិកម្ពុជាជនជាតិសិង្ហបុរីជនជាតិម៉ាឡេជនជាតិផ្សេងៗដែលរៀនភាសាអង់គ្លេសមួយនឹងអញ្ចឹងអ្នកនរគេត្រូវដឹងថាជនជាតិនីមួយៗឬក៏ប្រទេសនីមួយៗគាត់មាន accent តង់ក្នុងការនិយាយភាសាអង់គ្លេសគាត់ផ្សេងទីទៅឧទាហរណ៍ដូចជនជាតិខ្មែរយើងក៏និយាយភាសាអង់គ្លេសតាមបែបតង់របស់ជនជាតិខ្មែរជនជាតិឥណ្ឌូនេស៊ីជនជាតិថៃជនជាតិវៀតណាមក៏មានតង់នៃការនិយាយភាសាអង់គ្លេសនៃការបញ្ចេញសំឡេងភាសាអង់គ្លេសតាមបែបរបស់គាត់ផ្សេងទៅអ្វីដែលខ្ញុំចង់និយាយឬចង់លើកឡើងថ្ងៃនេះមិនបាច់គិតរឿងតង់ច្រើនពេកទេមិនមែនថាតង់នេះមានសំខាន់ទេការតង់និយាយភាសាអង់គ្លេសនឹងគឺសំខាន់តង់អាមេរិកតង់អង់គ្លេសនឹងការនិយាយរបស់នេះមើលទៅលយមើលទៅដូចជនជាតិដើមផ្សេងៗអញ្ចឹងទៅប៉ុន្តែអ្វីដែលខ្ញុំលើកឡើងសង្កត់ធ្ងន់ថ្ងៃនេះគឺមិនចាំបាច់គិតរឿងតង់ច្រើនពេកទេមិនបាច់តង់អាមេរិកតង់អង់គ្លេសច្រើនពេកទេប៉ុន្តែអ្វីដែលអ្នកទាំងអស់គ្នាត្រូវគិតនឹងគឺនិយាយភាសាអង់គ្លេសឲ្យបានត្រឹមត្រូវបញ្ចេញសំឡេងនៃភាសាអង់គ្លេសហ្នឹងឲ្យបានត្រឹមត្រូវតើធ្វើម៉េចដើម្បីដឹងថាការបញ្ចេញសំឡេងឬការនិយាយរបស់អ្នកគ្នាត្រឹមត្រូវអ្នកគ្នាត្រូវគិតថាអ្នកគ្នាត្រូវគិតរឿងមួយគឺអ្នកទាំងអស់គ្នាត្រូវចេះ IPA ឬក៏ International Phonetic Alphabet តែ IPA ហ្នឹងគេនឹងសិក្សាអំពី Phonetic Symbols ឬក៏សំឡេងនៃភាសាអង់គ្លេសនឹងមាន44តួដែលមានទាំងស្រៈមានទាំងចុងជនៈអញ្ចឹងអ្នកគ្នាចេះអា44តួហ្នឹងទៅភាសារបស់អ្នកគ្នានឹង automatically និយាយទៅត្រឹមត្រូវនិយាយទៅច្បាស់គេស្ដាប់បានហើយជាសរុបរួមទៅប្រទេសជាច្រើនរៀនភាសាអង់គ្លេសហើយប្រទេសនីមួយៗមានប្រកាសថានិយាយទៅដូចអាមេរិកដូចអង់គ្លេសទេប្រទេសនីមួយៗមានតង់នៃការនិយាយភាសាអង់គ្លេសនឹងរៀងៗខ្លួនប្រទេសកម្ពុជាក៏ដូចគ្នាដែរអញ្ចឹងអ្វីដែលខ្ញុំស្កល់ធ្ងន់ត្រូវនិយាយភាសាអង់គ្លេសឲ្យបានត្រឹមត្រូវឲ្យបានច្បាស់និងត្រឹមត្រូវគឺគ្រប់គ្រាន់ហើយការច្បាស់គឺចេះ phonetic symbols ទាំង44តួហ្នឹងគឺអ្នករកគ្នាមានសមត្ថភាពគ្រប់គ្រាន់ក្នុងការនិយាយភាសាអង់គ្លេសដែរច្បាស់លាស់ហើយស្ដាប់បានហើយ KMIDU មានវគ្គសិក្សាមួយគឺនិយាយពី clear english pronunciation ការបញ្ចេញសំឡេងដែលច្បាស់នៅក្នុងភាសាអង់គ្លេសហើយយើងនឹងសិក្សាអំពី phonetic symbols ទាំង44តួហ្នឹងហើយយើងផ្ដោតទៅលើការប្រើប្រាស់ការរៀនចេះប្រើប្រាស់វចនក្រម free ជូននៅកម្មវិធី Oxford Advanced Dictionary pronunciation dictionary ហើយនៅកម្មវិធី computer មួយចំនួនធំទៀតដែល support ទៅលើការជួយឲ្យ pronunciation របស់អ្នកទាំងអស់គ្នាកាន់តែប្រសើរឡើងកាន់តែច្បាស់កាន់តែត្រឹមត្រូវចុះបងអ្នកគ្នាមានចំណាប់អារម្មណ៍អ្នកគ្នាអាច comment នៅខាងក្រោមវីដេអូនេះឬក៏ទំនាក់ទំនងតាមលេខទូរស័ព្ទខាងលើក៏បានដែរហើយសង្ឃឹមថាជួបអ្នកគ្នាថ្ងៃចូលរៀនឆាប់ៗខាងមុខនេះអញ្ចឹងអរគុណអ្នកគ្នាសម្រាប់ការតាមដាននៅវីដេអូ clip នេះKMIDU នឹងជៀមរកវីដេអូ clip ផ្សេងៗទៀតដែលជួយទៅដល់ការសិក្សាភាសាអង់គ្លេសរបស់អ្នកគ្នាអញ្ចឹងអរគុណសម្រាប់ការតាមដាន Thank you.